អលោកអ្នកនាងជាទីមេត្រីសេតាវិមានបានចេញមកបញ្ជាក់សារជាថ្មីថាខ្លួនមិនគាំទ្រឲ្យអ៊ុយក្រែនវាយប្រហារនៅក្នុងទឹកដីរបស់រុស្ស៊ីនោះទេដែលការចេញមកបញ្ជាក់នេះបានកើតមានឡើងបន្ទាប់ពីការវាយប្រហារដោយយន្តហោះដ្រូនចំនួន2គ្រឿងបានបង្កឲ្យមានការខូចខាតដល់អគារមួយចំនួននៅក្នុងទីក្រុងមូស្គូកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះសេតាវិមានបាននិយាយថាខ្លួនមិនគាំទ្រឲ្យអ៊ុយក្រែនបើកការវាយប្រហារនៅក្នុងទឹកដីរុស្ស៊ីនោះទេបន្ទាប់ពីការវាយប្រហារដោយយន្តហោះដ្រូន2គ្រឿងបង្កការខូចខាតដល់អគារមួយចំនួនក្នុងទីក្រុងមូស្គូកាលពីព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះអ្នកបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី25ខែកក្កដាឆ្នាំ2023ថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្នុងសន្និសីទសារព័ត៌មានខ្លីមួយនៅថ្ងៃច័ន្ទសប្តាហ៍នេះម៉ៅណូវ៉ាសិនតោអ្នកនាំពាក្យសេតាវិមានលោកស្រីការីនសងភៀបានគូបញ្ជាក់ដូចនេះថាដោយដែលយើងធ្លាប់បានបញ្ជាក់កន្លងមកយើងមិនគាំទ្រចំពោះការវាយប្រហារណាមួយក្នុងទឹកដីរុស្ស៊ីនោះទេលោកស្រីបន្ថែមថានេះជាសង្គ្រាមដែលរុស្ស៊ីខ្លួនឯងជាអ្នកចាប់ផ្ដើមនេះជាសង្គ្រាមរបស់ពួកគេហើយពួកគេអាចបញ្ចប់វាបានគ្រប់ពេលតាមរយៈការដកកងទ័ពចេញពីអ៊ុយក្រែនជំនួសឲ្យការវាយប្រហារយ៉ាងខូខើលើជនស៊ីវិលគូបញ្ជាក់ថារុស្ស៊ីកាលពីថ្ងៃច័ន្ទបាននិយាយថាខ្លួនបានបាញ់ទម្លាក់យន្តហោះដ្រូន2គ្រឿងរបស់អ៊ុយក្រែនក្នុងដែនអាកាសនៃទីក្រុងមូស្គូដោយមានយន្តហោះដ្រូន1គ្រឿងបានធ្លាក់នៅក្បែរអាគារក្រសួងការបរទេសរុស្ស៊ីកាលពីខែឧសភាកន្លងទៅទីក្រុងមូស្គូក៏ធ្លាប់រងការវាយប្រហារដោយយន្តហោះដ្រូនផងដែរដែលអាញាធររុស្ស៊ីចោទថាជាស្នាដៃរបស់អ៊ុយក្រែនតែខាងទីក្រុងគីវមិនបានធ្វើអត្ថាធិប្បាយអ្វីនោះឡើយបរិយមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ